បានយកខ្ញុំកំផៃគុំមកបានអត់អីហ៎ឯងមកទៅវិញគុំអត់ទៅការឡានឡានទៅការឡានទៅការណាមកណាមកណាបាទអីបាទជួយរត់ដាច់ផ្លូវនេះឲ្យកម្លាំងយើងមកជួយរុញឡានទៀតចាប់ដាច់ផ្លូវហើយដាច់ចោះផ្លូវកង់ឡាននោះ